សូមអរគុណព្រះជាម្ចាស់នៅទីនេះដែលទូមកគុំបានធ្វើដំណើរកាត់ផ្លូវអូព្រះជាម្ចាស់កន្លែងដើរក៏ដើរមិនចង់កើតដែរនោះទៅនោះតែជាផលមកកអូយមកពីធ្វើមកពីធ្វើចាស់ថ្មហ្នឹងហ្មងបានជាបាក់ផ្លូវអស់លីងហ្នឹងហើយភ្លៀងរហូនឡូអាយយយយផ្លូវហៅឡូប្រៃលោកសូមអរគុណព្រះជាម្ចាស់នៅទូកុំបានដើរកាត់ផ្លូវនេះចោលមកអើតបងនេះក៏ល្អសផកទៀតអរគុណចាញ本辈前场还能连来连往啊。